រថយន្តយីដុបដឹកសាច់ជាច្រើនគ្រឿងបើកមិនចូលថ្លឹងសង្ស័យមេស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តប្រៃហោនិងមន្ត្រីប្រចាំការដេកចាំយកលុយល្បីយូរហើយករណីស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តចន្លោះស្តុបប្រៃហោនិងស្តុបផ្លូវ60ម៉ែត្រស្ថិតនៅលើផ្លូវ50ម៉ែត្រក្នុងខណ្ឌដង្កោជាប់ខណ្ឌមានជ័យរាជធានីភ្នំពេញមិនមានវិធានការនិងអនុវត្តច្បាប់ជាមួយក្រុមរថយន្តដឹកសាច់និងដឹកទំនិញជាច្រើនគ្រឿងដែលបើកឆ្
The Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រេនវីយូសាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះ
្មោះចូលរៀននៅសាលារៀនក្រមវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ